Đặc biệt làអ្នកទាំងអស់គ្នាបើកមើលវីដេអូតាក់ទងជាមួយនឹង Android ទី 12 ឬ Android ថ្មីៗគឺគេតែងតែយកទូរស័ព្ទ Google Pixel យកមកបង្ហាញអ្នកទាំងអស់គ្នាតែនោះវាគ្រាន់តែជាមុខងារថ្មីៗដែលមាននៅលើ Google Pixel តែប៉ុណ្ណោះសម្រាប់វីដេអូនេះគឺមិនមែនជាវីដេអូសម្រាប់អ្នកដែលប្រើ Google Pixel ទេសម្រាប់អ្នកដែលកំពុងកាន់ Google Pixel គឺអាចចូលទៅមើលវីដេអូពេញបានរបស់ Google ដែលធ្វើការដាក់បង្ហាញផ្ទាល់តែម្ដង link នៅក្នុង description ខាងក្រោមអ្នកទាំងអស់គ្នានឹងឃើញមុខងារថ្មីជាច្រើនដែលមាននៅលើទូរស័ព្ទ Google Pixel អញ្ចឹងតើខ្ញុំគួរតែបង្ហាញមុខងារថ្មីនិងអ្វីដែលមានថ្មីនៅលើ Android ទី 12 ឲ្យទៅកាន់អ្នកប្រើដែលប្រើ Samsung, Oppo, Xiaomi, OnePlus អីជាដើមនិងទូរស័ព្ទផ្សេងៗទៀតបានដោយវិធីណាវីដេអូនេះខ្ញុំនឹងបកស្រាយពី Android ដែលមាននៅលើ Google Pixel និង Android ដែលមាននៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាថាតើវាមានអ្វីដែលខុសគ្នាបន្តមកទៀតខ្ញុំនឹងបង្ហាញពីមុខងារថ្មីនិងអ្វីដែលខ្ញុំចាប់អារម្មណ៍នៅលើ Android ទី 12 តាមដានជាមួយខ្ញុំទាំងអស់គ្នាដំបូងអ្នកទាំងអស់គ្នាត្រូវស្គាល់ Android ឲ្យច្បាស់សិនវាមិនមែនមានដូចគ្នាទាំងអស់ទេហើយរាល់ការ update ក៏វាខុសគ្នាដែរ Android គឺជាប្រព័ន្ធប្រតិបត្តិការ open source មួយដែលគេអនុញ្ញាតឲ្យឧបករណ៍ផ្សេងៗធ្វើការដំឡើងបានមានន័យថាយើងអាចយកកូដរបស់ Android ទៅ build ទៅលើឧបករណ៍ផ្សេងៗដូចជា smartphone និង tablet បានពេលដែលគេធ្វើការ build ដាក់នៅលើ smartphone ឬក៏ tablet ដំបូងគឺគេហៅថា stock Android ដែលវាអត់មានធ្វើការកែច្នៃអ្វីទាំងអស់គឺប្រភពដើមនៃការបង្កើតនៃការ design គឺចេញពី Google ផ្ទាល់ដូចមាននៅលើទូរស័ព្ទ Google Pixel ជាដើមនោះគឺជា stock Android ប៉ុន្តែវាតម្រូវឲ្យមាន certificate និង license ត្រឹមត្រូវទើបយើងអាចមានសិទ្ធិក្នុងការប្រើប្រាស់ Google Service ដូចជា Play Store, YouTube, Google Assistant និង Google App មួយចំនួនទៀតរឿងដែលសំខាន់ពេលដែលយើងមាន certificate និង license ត្រឹមត្រូវនោះយើងនឹងទទួលបានការ update ពី Google ដើម្បីធ្វើការ update ជាប្រចាំទាក់ទងជាមួយនឹង security patchចឹងមានន័យថា stock Android គឺអត់មានការ design ឆ្នៃអីពីលើហ្នឹងទេគឺវាចេញពីក្រុមហ៊ុន Google មកប៉ុណ្ណាគឺវាប៉ុណ្ណឹងប៉ុន្តែសម្រាប់ក្រុមហ៊ុនទូរស័ព្ទផ្សេងៗដែលអ្នកទាំងអស់គ្នាកំពុងកាន់ដូចជា Samsung, OnePlus, Huawei, Oppo អីជាដើមគេគិតថា stock Android គឺអត់គ្រប់គ្រាន់សម្រាប់អ្នកប្រើប្រាស់ទូទៅរបស់គេទេគេគិតថាវានៅមានអ្វីដែលពិសេសជាងនឹងទៀតបើសិនជាគេធ្វើការកែច្នៃវាមូលហេតុនេះហើយទើបបានជាក្រុមហ៊ុនទូរស័ព្ទធ្វើការ build skin ឲ្យក្របដណ្ដប់នៅលើ Android OS ដែលមានស្រាប់ហ្នឹងដែលយើងហៅថា Android UI ខ្ញុំនឹងបង្ហាញ Android UI មួយចំនួននៅខាងក្រោមឲ្យអ្នកទាំងអស់គ្នាបានឃើញហើយខ្ញុំជឿជាក់ថានៅក្នុងចំណោមហ្នឹងមាន Android UI មួយដែលអ្នកទាំងអស់គ្នាកំពុងតែប្រើទី1គឺជា stock Android របស់ Google Pixel អានេះមិនមែនជា skin ឬក៏ UI ដែលខ្ញុំបាននិយាយមិញទេតែខ្ញុំយកមកដាក់ជាជាមួយគ្នាមកដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹង stock Android នេះគឺជាប្រភេទ Android មួយដែលមាននៅលើ Google Pixel ដែលធ្វើការទទួលការ update បានលឿនជាងគេមុនគេបង្អស់គ្រប់ version ពីព្រោះអីពីព្រោះថា Google Pixel ជា hardware មួយនៅក្នុងផ្ទះជាមួយនឹង Android ក្រុមហ៊ុនជាមួយគ្នាមានន័យថាទាំងទូរស័ព្ទទាំងប្រព័ន្ធប្រតិបត្តិការគឺជាក្រុមហ៊ុនតែមួយអញ្ចឹង Google Pixel ធ្វើការ update បានលឿនមុនគេបង្អស់រាល់ version របស់ Android ទី2គឺ Android One នេះក៏មិនមែនជា Android UI ដែរវាគឺជាប្រភេទ Android មួយដូចជា stock Android ចឹងដែរប៉ុន្តែវាមិនសូវមានមុខងារទំនើបខ្លាំងទេដែលជាមូលហេតុធ្វើឲ្យវាដើរ smooth មែនទែនហើយវាត្រូវការប្រភេទទូរស័ព្ទឬក៏ឧបករណ៍ណាមួយដែលមានប្រភេទ hardware ល្មមគឺអាចដំណើរការបានហើយបច្ចុប្បន្នគឺវាដំណើរការនៅលើទូរស័ព្ទ Nokia, Motorola, LG និង Xiaomi ខ្លះជាដើមមិនមែនគ្រប់ model ទាំងអស់ទេគឺតាម model ខ្លះគឺប្រើ Android One model ខ្លះគឺប្រើ Android Go ហើយសម្រាប់ Android Go ហ្នឹងក៏អញ្ចឹងដែរគេផលិតមកសម្រាប់ទូរស័ព្ទដែលមានតម្លៃមធ្យមដើម្បីដាក់ឲ្យមាន Play Store មានអីនឹងគេអញ្ចឹងប៉ុន្តែវាអត់សូវមានភាពទំនើបទេហើយជាពិសេស Android Go គឺអត់សូវធ្វើការ update បានច្រើន version ទេទី3គឺជា Oxygen OS នេះគឺជា UI មួយរបស់ Android ដំណើរការនៅលើទូរស័ព្ទ OnePlus ដែលគ្រប់គ្នាសរសើរវាថាដើរ smooth ល្អទី4 One UI របស់ Samsung ដែលមាន icon ស្អាតហើយយើងអាចធ្វើការ customize វាបានច្រើនជាមួយនឹង Good Lock ឬក៏ Nice Lock ទី5 EMUI របស់ Huawei ដែលខ្ញុំមិនដឹងថាវាចិត្តបិទដំណើរការឬក៏នៅបន្តទេពីព្រោះអី Huawei បានផ្ដាច់ខ្លួនពី Google ដោយដាក់បង្ហាញនៅ Harmony OS ហើយខ្ញុំក៏បានធ្វើវីដេអូពី Harmony OS នឹងហើយដែរអ្នកទាំងអស់គ្នាអាចចូលទៅមើលបាន link នៅក្នុង description ទី6 MIUI របស់ Xiaomi ទី7 Color OS របស់ Oppo ទី8 Sony Xperia UI របស់ Sony ទី9 Zen UI របស់ Asus និងទី10 LG UX របស់ LG អញ្ចឹងតាក់ទងជាមួយនឹង user interface ដែលយើងហៅថារូបរាងខាងក្រៅរបស់ Android នៅលើទូរស័ព្ទរបស់យើងម្នាក់ៗហ្នឹងគឺវាមានខុសគ្នាមានភាពខុសគ្នាស្ទើរតែទាំងអស់ប៉ុន្តែតាក់ទងជាមួយនឹង security privacy និង policy វិញ
គឺវាត្រូវតែមានដូចគ្នាព្រោះអីវាជាច្បាប់ដែលកំណត់ដោយ Android ខ្ញុំសូមលើកឡើងឧទាហរណ៍មួយចំនួនដែលវាខុសគ្នាទី1តាក់ទងជាមួយ notification control center setting menu lock screen កន្លែងបញ្ជាសំឡេងនិងកន្លែងជាច្រើនទៀតដែលវាមើលទៅអត់ដូចជា stock Android ដើមនោះទេហើយលើសពីហ្នឹងក៏មានក្រុមហ៊ុនខ្លះទៀតដែលបង្កើត store មួយលើសពី Play Store ទៀតគឺមាន store មួយខ្លួនឯងដូចជា App Gallery របស់ Huawei ហើយនិង Samsung Store របស់ Samsung ហើយលក្ខណៈពិសេសមួយទៀតបើសិនជាយើងមាន Android UI នៅពីលើ stock Android នោះគឺអ្នកទាំងអស់គ្នាអាចធ្វើការ customize ទៅ lock screen, home screen, notification និងមានមុខងារមួយចំនួនទៀតដែល stock Android អត់មានដូចជា accessibility ដូចជាទូរស័ព្ទ Huawei យើងធ្វើការគូសទូរស័ព្ទដើម្បីថត screen ជាដើមរឿងទាំងអស់ហ្នឹងគឺវាអត់មាននៅលើ stock Android ទេអញ្ចឹងរាល់ការ update គឺវាមាន2ទី1ធ្វើការ update version របស់ Android ទី2ធ្វើការ update ទៅលើ UI របស់ទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមានន័យថា Android ធ្វើការ update មក version ហើយទើបបានជាក្រុមហ៊ុនទូរស័ព្ទហ្នឹងយក version Android ហ្នឹងទៅធ្វើការ build ម្ដងទៀតដើម្បី upgrade UI របស់ខ្លួនឲ្យស៊ីទៅជាមួយនឹង Android ថ្មីមូលហេតុនេះហើយទើបធ្វើឲ្យអ្នកទាំងអស់គ្នាមិនអាចធ្វើការ update ភ្លាមៗដូចជា Google Pixel បានទេអ្នកទាំងអស់គ្នាត្រូវរងចាំសិនហើយជាទម្លាប់ក្រុមហ៊ុនទូរស័ព្ទទាំងអស់គឺគេធ្វើការ build សម្រាប់ទូរស័ព្ទដែលរៀបនឹងចេញលក់មួយទៀតសម្រាប់ទូរស័ព្ទដែលទើបនឹងលក់ហើយឲ្យបានធ្វើការ update មុនគេហើយបើស៊េរីទូរស័ព្ទរៀងនៅក្រោមចាស់វិញគឺយើងត្រូវការរងចាំរៀងយូរបន្តិចមូលហេតុដែលមានការពិបាកក្នុងការ build តម្រូវតាម model ទូរស័ព្ទបែបនេះហើយទើបបានជាអ្នកទាំងអស់គ្នាមិនអាចធ្វើការ update បានរហូតទេគឺភាគច្រើនខ្ញុំឃើញទូរស័ព្ទក្រោយៗពេលដែលគេដាក់លក់គេតែងតែប្រាប់មកថាតើទូរស័ព្ទហ្នឹងអាចធ្វើការ update មានសិទ្ធិ update ប្រមាណចំនួនប្រមាណដងឬក៏គេគិតជារយៈពេលឆ្នាំទៅឧទាហរណ៍ថាទូរស័ព្ទមួយហ្នឹងគេអាចឲ្យយើង update ចំនួន3ឆ្នាំពេលណាដែលមាន version ថ្មីចេញមកគេឲ្យ update រហូតអញ្ចឹងបើអ្នកទាំងអស់គ្នាស្គាល់ពី stock Android និងស្បែក Android របស់ខ្លួនឯងហើយខ្ញុំនឹងប្រាប់ពីមុខងារថ្មីនិងរឿងដែលខ្ញុំចាប់អារម្មណ៍ចំនួន3ធំចំពោះ Android 12ដែលនឹងមាននៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាទី1រឿងដែលខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាមុនគេនោះតាក់ទងជាមួយនឹង privacy ទីបំផុតគឺវាមានអ្វីដែលខ្ញុំចង់បានហើយអ្នកទាំងអស់គ្នាអាចចូលមើលបានគឺធ្វើមុន Android ទៅទៀតហើយខ្ញុំសង្ឃឹមថា Android នឹងមានមុខងារមួយហ្នឹងដូចជា Apple ដែរហើយបើសិនជា Android អត់មានដំណោះស្រាយដូចជា Apple ទេខ្ញុំគិតថាខ្ញុំបដូរចេញពីទំនុំ Galaxy ទៅកាន់ Apple iPhone វិញហើយបន្ទាប់ពី Apple បានឈានជើងចូលដល់កម្រិតមួយល្អខ្លាំងដែលការពារសិទ្ធិរបស់អ្នកប្រើប្រាស់ទៅលើសុវត្ថិភាពនៃទិន្នន័យផ្ទាល់ខ្លួននោះគឺ Android បាន confirm ហើយថានឹងមានផ្ទាំងបង្ហាញមួយដែលគេហៅថា privacy dashboard ដែលយើងអាចដឹងពី app និងកម្មវិធីដែលប្រើប្រាស់កាមេរ៉ា microphone និង location លម្អិតហើយយើងក៏អាចដឹងបានភ្លាមដោយមានសញ្ញា load ប្រាប់នៅខាងលើពេលដែលមាន app ណាមួយកំពុងប្រើកាមេរ៉ាឬក៏ mic ឬក៏ location ហើយយើងក៏អាចធ្វើការបិទវាបានភ្លាមផងដែរហើយសង្ឃឹមថាអត់មានអ្នកសួរខ្ញុំទេថាបើសិនជាយើងបិទមិនឲ្យមើលកាមេរ៉ាឃើញអីឃើញហ្នឹងតែយើងប្រើកម្មវិធីហ្នឹងដោយរបៀបម៉េចបើអ្នកទាំងអស់គ្នានៅតែមានចម្ងល់បែបហ្នឹងអាចចូលទៅមើលវីដេអូដែលខ្ញុំនិយាយពី Apple Tracking Transparency ដែលខ្ញុំនឹងដាក់ link នៅ description ខាងក្រោមការ update ទី2តាក់ទងជាមួយនឹងការ design និង animation សម្រាប់ការ design និង animation នេះ Android 12បានដាក់ឈ្មោះថា Material U ដែលគេផ្ដោតសំខាន់ទៅលើការបដូរពណ៌ notification ឬក៏ menu ឲ្យស៊ីគ្នាទៅនឹង wallpaper ហើយយើងក៏អាចធ្វើការកែច្នៃពណ៌នេះបានខ្លួនឯងផងដែរប៉ុន្តែវាអត់ប្រកាសថាមានបែបហ្នឹងរបៀបហ្នឹងនៅលើ Android UI របស់អ្នកនរគ្នាទេដោយតែខ្ញុំបានលើកឡើងអញ្ចឹងវាអាស្រ័យទៅលើការសម្រេចរបស់ការ build ថ្មីរបស់ក្រុមហ៊ុនទូរស័ព្ទរបស់អ្នកនរគ្នាថាគេ build ហ្នឹងឲ្យដូចទៅនឹង Android ឬក៏អត់បើសិនជាគេយកចំណុចហ្នឹងមួយយកមកដាក់នៅលើ UI របស់គេនឹងអ្នកទាំងអស់គ្នានឹងបានដូចអញ្ចឹងហើយពេលខ្លះក្រុមហ៊ុនគេយកមកឆ្នៃឲ្យវាស្តៀងនឹងបន្តិចបន្តួចក៏អាចមានដែរសម្រាប់ animation វិញគឺគេធ្វើយ៉ាងម៉េចឲ្យវាមានភាពរស់រវើកជាងមុនដូចជាការទាញទៅមក pop up និងមាន effect មួយចំនួនទៀតការ update ទី3តាក់ទងជាមួយនឹងដំណើរការ smooth ជាងមុនវាជារឿងទូទៅទៅហើយសម្រាប់ Android គឺគេតែងតែធ្វើម៉េចកុំឲ្យយើងប្រើយឺតឬក៏រអាក់រអួលពេលប្រើយូរមកម្ដងនេះដោយសារតែការអភិវឌ្ឍ chip នៅលើទូរស័ព្ទកាន់តែលឿនទៅចំពោះស៊េរីទូរស័ព្ទថ្លៃៗគេមិនសូវជាបារម្ភនោះទេប៉ុន្តែសម្រាប់ស៊េរីទូរស័ព្ទចាស់វិញ Android បានបញ្ជាក់ថាវានឹងដើរ smooth ជាងមុនកាត់បន្ថយ bug មួយចំនួនប៉ុន្តែអ្វីដែលខ្ញុំរំពឹងទុកនោះទោះបីជាវាលឿនក៏ដោយសម្រាប់ទូរស័ព្ទចាស់ model ក្រោម
សង្ឃឹមថាវាលឿនហើយវាអត់ប៉ះពាល់ទៅដល់ថ្មនិងធ្វើឲ្យឡើងកម្ដៅទូរស័ព្ទជាដើមពេលដែលយើងប្រើយូរអញ្ចឹងនេះគឺជាការអាប់ដេតសំខាន់ៗទាំង3សម្រាប់ Android smartphone ទូទៅបើសិនជាអ្នកទាំងអស់គ្នាកំពុងតែកាន់ទូរស័ព្ទ Samsung, OnePlus, Oppo អីជាដើមអ្នកទាំងអស់គ្នាមិនទាន់ដល់ពេលត្រូវស្វែងរកមុខងារថ្មីដែលមាននៅលើ Android នេះទេគឺធ្វើការរងចាំក្រុមហ៊ុនទូរស័ព្ទរបស់អ្នកទាំងអស់គ្នាបញ្ចេញកំណែអាប់ដេតថ្មីជាមួយនឹង skin UI Android ដូចដែលខ្ញុំបានរៀបរាប់នៅខាងលើហ្នឹងអញ្ចឹងពេលនោះអ្នកទាំងអស់គ្នានឹងទទួលបានអ្វីដែលថ្មីពិសេសដែលចេញពីក្រុមហ៊ុនទូរស័ព្ទរបស់អ្នកទាំងអស់គ្នាផ្ទាល់ជាទូទៅគឺគេធ្វើការអាប់ដេតឲ្យលយជាង stock Android ដើមទៅទៀតសង្ឃឹមថាពេលនោះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាគ្រប់ model ទូរស័ព្ទទាំងអស់ថាតើវាមានអ្វីថ្មីអ្វីប្លែកខ្លះជាពិសេសអ្នកដែលប្រើ Samsung គឺនឹងទទួលបានព័ត៌មានថ្មីមុនគេតាក់ទងជាមួយនឹងការ update Android ទី12ពីព្រោះអីខ្ញុំក៏ប្រើ Samsung ដែរអញ្ចឹងពេលដែលមានព័ត៌មាន Samsung ចេញមកupdate ថ្មីគឺខ្ញុំធ្វើការ update ទូរស័ព្ទរបស់ខ្ញុំហើយខ្ញុំនឹងធ្វើវីដេអូជូនដល់អ្នកទាំងអស់គ្នាដែលប្រើ Samsung ហើយសម្រាប់អ្នកដែលប្រើ model ផ្សេងទៀតខ្ញុំក៏ធ្វើវីដេអូដូចគ្នាតែអាចក្រោយ Samsung បន្តិចប៉ុន្តែបើសិនជាទូរស័ព្ទអ្នកទាំងអស់គ្នាធ្វើការ update បានមុន Samsung ខ្ញុំនឹងអាចធ្វើវីដេអូមុនទូរស័ព្ទរបស់ខ្ញុំកុំភ្លេច subscribe នៅខាងក្រោមនិង join channel Telegram ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្តទៀតជាទូទៅ Android គឺគេតំណាងដោយអក្សរមួយដូចជា Android Oreo អីជាដើមក៏ប៉ុន្តែសារហ្នឹង Android គឺវាដល់អក្សរ S ហើយខ្ញុំអត់ដឹងថា Android អក្សរ S ហ្នឹងគឺតំណាងដោយអក្សរអីគេទេតំណាងដោយពាក្យអីគេទេបើអ្នកទាំងអស់គ្នាដឹងអាចជួយ comment ប្រាប់ខ្ញុំផង